បាទសូមលំអរកាយបាទគោរពនឹងជម្រាបសួរបាទទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជាពិសេសបាទគឺពុកម៉ែបងប្អូនបាទដែលនិយមតាមដានបាទនៅដំរីឆ្នោតវៀតណាមបាទឬក៏ឆ្នោតបាទយួនប្រចាំថ្ងៃផងដែរเนาะបាទពុកម៉ែបងប្អូនបាទវិលត្រឡប់មកជួបជាមួយនឹង admin សារជាថ្មីទៀតហើយបាទថ្ងៃនេះគឺត្រូវនៅថ្ងៃទីបាទ29បាទខែបាទកក្កដាឆ្នាំ2026ពុកម៉ែបងប្អូនបាទអញ្ចឹងadmin បាទក៏បានពំនាំយកលេខបាទដំរីមកចែកជូនពុកម៉ែបងប្អូនយើងបាទដើម្បីយើងធ្វើការផ្សងសំណាងបាទទាំងអស់គ្នាផងដែរបាទប៉ុន្តែមុននឹងឈានទៅដល់បាទការបង្ហាញបាទនៅលេខតម្រុយបាទសម្រាប់ថ្ងៃទីបាទ29នេះ admin ក៏សូមចាត់ពុកម៉ែបងប្អូនយើងបាទជួយចុច subscribe បាទឲ្យ admin ម្នាក់មួយផងបាទនៅលើ channel YouTube បាទព្រមទាំងចុចសញ្ញាកណ្ដឹងបាទចុច like បាទឬក៏ comment ពាក្យថាហេងហេងបាទឬក៏168ផងដែរបាទតោះបើសិនជាពុកម៉ែបងប្អូនយើងបាទបានជួយបាទគ្រប់គ្រងទៅដល់ channel admin ហើយបាទ admin នឹងធ្វើការបាទបង្ហាញបាទនៅលេខតម្រុយសម្រាប់ថ្ងៃនេះផងដែរបាទសម្រាប់បាទលេខត្រេងបាទសម្រាប់ប៉ុស A ប៉ុស B ប៉ុស C ហើយនិងប៉ុស D បាទដែល admin បាទបានរៀបចំទុកជូនបាទពុកម៉ែបងប្អូនថ្ងៃនេះបាទរួមមានបាទលេខទី1បាទគឺលេខបាទ27បាទលេខទី2បាទគឺលេខបាទ28ពុកម៉ែបងប្អូនយើងបាទហើយលេខទី3បាទគឺ admin ឲ្យបាទគឺ68បាទនឹងលេខបាទទី4បាទគឺលេខ69បាទគឺកន្ទុយសិតតែ8ហើយនឹង9ពុកម៉ែបងប្អូនបាទសម្រាប់ការលេងបាទលេខត្រេងបាទពុកម៉ែបងប្អូនយើងបាទសូមជួយត្រឡប់លេខផងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តលេងបោកប៉ុសអញ្ចឹង admin ឲ្យបាទ2គ្រាប់បាទដោយគ្រាប់ទី1គឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទ200បាទ62គុណបាទហើយនឹងគ្រាប់ទី2បាទគឺ600បាទ58គុណបាទចំពោះលេខអូខ្ទង់អញ្ចឹងអូខ្ទង់ទី1គឺយើងអូជាមួយនឹងខ្ទង់20បាទហើយទី2គឺយើងអូជាមួយនឹងខ្ទង់បាទ60បាទអញ្ចឹងថ្ងៃនេះគឺ admin ឲ្យបាទគឺសិតតលេខតូចទេពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់លេខទាំងអស់នេះបើសិនជា admin ឲ្យទៅពុកម៉ែបងប្អូនបាទពេញចិត្តទៅលើតម្រុយរបស់ admin បាទទៅលើក្របណាមួយបាទក៏សូមចិត្តពុកម៉ែបងប្អូនយើងបាទយកទៅធ្វើការផ្សងសំណាងបាទលេងកំសាន្តផងដែរបាទ admin មិនមានទៀមទាបាទសគុណឬក៏ទឹកតែនោះទេពុកម៉ែបងប្អូនយើងបាទសូមឲ្យពុកម៉ែបងប្អូនបាទហេងទាំងអស់គ្នាបាទ admin ក៏សប្បាយចិត្តណាស់ដែរបាទអញ្ចឹងការចែកតម្រុយបាទសម្រាប់ថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ដែរបាទ admin ក៏សូមជូនពរបាទទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់បាទដែលតែងតែតាមដានបាទនៅវីដេអូរបស់ admin បាទ admin សូមឲ្យពុកម៉ែបងប្អូនយើងបាទចូលហេងបាទចូលរៀបចូលជ័យបាទសុខភាពល្អទាំងអស់គ្នាបាទធ្វើដំណើរទៅណាមកណាបាទប្រកបដោយសុខសុវត្ថិភាពបាទនៅលើបាទដងផ្លូវមិនថាផ្លូវជិតឬក៏ផ្លូវឆ្ងាយនោះទេបាទអញ្ចឹង admin បាទក៏សូមជម្រាបលាពុកម៉ែបងប្អូនយើងបាទនឹងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតផងដែរបាទអរគុណច្រើនបាយបាយ